បងប្រុសផ្ទះបងចង់បានក្មេងនេះទេឲ្យតែ5យន់បានហើយធំធាត់ប៉ុណ្ណេះហើយចិញ្ចឹមមិនស្និទ្ធទេចឹងមិនបាច់យកលុយទេនរណាចង់បានយកទៅឪពុកវាជាប់គុកហើយយាយវាក៏ស្លាប់ទៀតហេតុអីត្រូវឲ្យខ្ញុំជាអ៊ំស្រីមកចិញ្ចឹមក្មួយផ្ទះយើងទូបីក៏ប៉ុន្តែមានបាយក្តៅហូបបើមិនចឹងទៅជាមួយពូទៅលោកវងឈួតហើយមែនទេផ្ទះយើងមានកូនប្រុស2នាក់ហើយចង់បានវាមកធ្វើអីទៀតប្រពន្ធសម្លាញ់បន្ថែមកូនប្រុសម្នាក់ទៀតមិនច្រើនទេមិនប្រកាសទេថ្ងៃក្រោយយើងអាចពឹងពាក់វាចិញ្ចឹមយើងពេលចាស់ទៅតោះឡើងឡានមកពុកនាំទៅផ្ទះតាសម្លាញ់មានព័ត៌មានល្អលុយសងជំងឺចិត្តរស់រើផ្ទះយើងធ្លាក់មកហើយសរុប1លាន8សែនធ្លាក់មកបានហើយតោះយកលុយ1លាន8សែននេះចូលក្រុងយកលុយច្រើនម្លេះចូលក្រុងធ្វើអីចូលក្រុងទៅលបងមើលកូនប្រុសទាំង3ដែលយើងខំចិញ្ចឹមមកនរណាល្អជាមួយយើងជាងគេរួចចាំឲ្យលុយ1លាន8សែននេះទៅកូនមួយនឹងកូនច្បងប្រញាប់បើកទ្វារពុកម៉ែមិនមែននៅស្រែចិញ្ចឹមជ្រូកទេអីមកផ្ទះកូនធ្វើអីក្លិនលីមកជ្រូកពេញខ្លួនចិត្តខាងឃើញនំតែខ្មាស់គេកូនឲ្យផ្ទះឯស្រែបាក់រំហើយម៉ែឯងក៏ឈឺទៀតពុកនឹងម៉ែគ្មានកន្លែងនៅទេពុកម៉ែឪពុកម្ដាយក្មេកកូនក៏កំពុងនៅផ្ទះនេះដែរផ្ទះកូនគ្មានកន្លែងសម្រាប់ពុកម៉ែទេយករបស់ចាស់អស់ទាំងនេះប្រញាប់ទៅផ្ទះកូនទី2ទៅពុកម៉ែត្រឡប់ទៅស្រុកស្រែវិញទៅហើយយករបស់របរចាស់ទាំងនេះចេញទៅឲ្យផុតពុកម៉ែបានលុយច្រើនម្លេះពីណាពុកម៉ែលុយច្រើនម្លេះត្រៀមឲ្យពួកកូនមែនទេកុំប៉ះលុយរស់រើ1លាន8សែននេះគឺពុកនឹងម៉ែមកទីនេះចិត្តណាមកលបងចិត្តតញោរបស់ពួកឯងទេមិននឹកស្មានថាទើបតែប្រាប់ថាម៉ែឯងឈឺខ្ចីលុយ3000ពួកឯងមិនត្រឹមតែមិនឲ្យខ្ចីថែមទាំងដេញពុកនឹងម៉ែចេញទៀតពួកយើងជាពុកម៉ែបង្កើតរបស់ឯងណាមិននឹកស្មានថាឯងប្រព្រឹត្តដាក់ពួកយើងបែបនេះពុកម៉ែកុំខឹងអីកុំប្រកាន់ទោសអីចូលក្នុងផ្ទះសិនទៅមែនហើយប្រញាប់ចូលក្នុងកូននឹងខួជើងជ្រូកដែលពុកម៉ែចូលចិត្តហូបឲ្យពួកឯងអាសត្វធាតុអាមនុស្សអាត្មានិយមឃើញតែលុយចង់ឲ្យចូលផ្ទះចែកលុយឲ្យមែនទេចែកលុយស្អីតោះទៅយាយវាយើងទៅផ្ទះអាទី2វិញបើអាទី2ឆ្លងផុតការលបងមើលរបស់ពួកយើងនឹងប្រគល់លុយ1លាន8សែននេះភ្លាមឲ្យទៅផ្ទះអាទី2ទាំងអស់ពុកម៉ែចាំសិនកូនមានហេតុផលមួយដែលធ្វើឲ្យពុកម៉ែត្រូវតែចែកលុយ1លាន8សែននេះឲ្យកូនពុកលុយសំណងផ្ទះ1.8លាននេះបើមិនចែកឲ្យពួកកូនសំបីតែ1សេនទេកូននឹងប្តឹងប៉ូលីសនេះជាហេតុផលដែលឯងទៅនិយាយមែនទេវគ្គទី1ពួកឯងប្រឡងមិនជាប់ផងតើឲ្យពុកចែកលុយសំណងច្រើនយ៉ាងនេះឲ្យពួកឯងដោយរបៀបណាពុកវគ្គទី1វគ្គទី2ស្អីគេហ្នឹងពួកឯងបងប្អូន3នាក់អ្នកណាប្រឡងចប់តេស្ត3វគ្គរបស់ពុកលុយសំណង1.8លាននឹងបានលើអ្នកនោះអីចឹងពួកកូននៅមានឱកាសទេវគ្គទី1ដេញពុកម៉ែចេញពីផ្ទះបាត់ហើយនៅចង់បានឱកាសទៀតពុកមិនឲ្យលុយកូនបង្កើតក្រែងចង់ឲ្យអាវងហ្គេងដែលរើសមកមែនទេយ៉ាងហោចណាស់វាមិនក្រវ៉ាត់ការរងរបស់ពុកនិងម៉ែឯងចោលលើដីទេហាមឲ្យពុកម៉ែទៅផ្ទះអាពើដាច់ខាត1.8លាននេះដាច់ខាតមិនត្រូវឲ្យចំណេញលើវងហ្គេងអាមនុស្សក្រៅនោះទេទៅរកវងខោវាក្បាលគូច្រើនឲ្យវារកវិធីបងធំមានការអីអាប់អូនទី2ពុកម៉ែកាន់លុយ1.8លានចូលក្រុងហើយបងលូមិនជាប់ឥឡូវគាត់កំពុងទៅផ្ទះឯងហើយ1.8លានប្រកាសទេបងឃើញនឹងភ្នែកលុយស្រស់ធ្លាក់ចេញពីការរងពុកថាអ្នកណាឆ្លងផុត3វគ្គលុយបានលើអ្នកហ្នឹង3វគ្គស្អីគេខ្ចីលុយសុំស្នាក់នៅទទួលខុសត្រូវវគ្គទី1បងប្រឡងធ្លាក់ហើយអញគុំល្ងងឲ្យសោះលុងចិត្តគាត់ទុកសិនចាំពួកយើងបងប្អូនពិភាក្សាគ្នាថារកវិធីយកលុយ1.8លាននោះមកដោយរបៀបណា1.8លានបងធំមិនយកបែបនេះមកនិយាយលេងទេវងខៀស្ដាប់អូនណាពុកបងឥឡូវមិនមែនមកខ្ចីលុយទេគឺមកស្ទូចត្រីទេមានន័យថាម៉េចបងធំរបូតកន្ទុយបាត់ហើយអីចឹងពុកម៉ែបងមកផ្ទះយើងច្បាស់ជាពិនិត្យកាន់តែល្អិតល្អន់ពួកយើងមិនអាចតឹងសរសៃបានទេហាមធ្វើមុខស្មោះចុះត្រូវធ្វើយ៉ាងម៉េចទី1ប្រមូលកាបូប្រេននិងថង់ទំនិញក្នុងផ្ទះព្រមទាំងស្រាថ្លៃក្នុងទូទុកអស់ទី2រៀបចំបន្ទប់ភ្ញៀវឲ្យទំនេរបដូរកម្រាលពូកចាស់បន្តិចកុំឲ្យមើលទៅមានពេកទី3កាម៉ង់កាមេរ៉ាសុវត្ថិភាពភ្លាមដាក់នៅបន្ទប់ទទួលភ្ញៀវថតសកម្មភាពអត់ញោរបស់ពួកយើងថតអានឹងធ្វើអីក្រែងលោថ្ងៃមុខចង់បានលុយភូសតាំងនេះជាអាវក្រោះការពារខ្លួនបងអ្វីដែលគេឃើញត្រូវតែជាពួកយើងចាក់ទឹកជូនចាស់ចរារៀបចំក្រែងនឹងទិញថ្នាំរួចចាំគាត់ទុនចិត្តឲ្យពុកបងចុះហត្ថលេខាលើលិខិតប្រកល់សិទ្ធិលុយសំណងឈ្មោះកុំសរសេរចំហពេកសរសេរត្រឹមតិចព្រមព្រៀងរក្សាទុកមូលនិធិចិញ្ចឹមជីវិតមនុស្សចាស់ចុះហត្ថលេខាបានតែចាស់មើលមិនយកទេឲ្យតែគាត់ចុះហត្ថលេខាលុយស្មើនឹងធ្លាក់ដល់ដៃពួកយើងហើយចុះខាងវងហ្គេងនោះវិញម្នាក់ជាជាងផ្សារម្នាក់ជួបផ្ទះរហែកពួកវាយកអីមកប្រជែងជាមួយយើងឲ្យតែពួកយើងសម្ដែងកតញ្ញូល្អជាងពួកវាលុយ1.8លាននេះរត់មិនរួចទេចាំទុកចាប់ពីពេលនេះទៅឯងមិនមែនជាកូនទេឯងគឺជាតួសម្ដែង
ពុកម៉ែមករកកណណាមករកវងឆាកូនខ្ញុំពុកម៉ែមិនក៏ទៅតែមកដល់ខាងក្រៅខ្លាំងណាស់ចូលមកខាងក្នុងលឿនមកពុកអីវ៉ាន់ធ្ងន់យ៉ាងនេះមិនក៏ស្ពីខ្លួនឯងយកមកឲ្យខ្ញុំពុកម៉ែញ៉ាំទឹកបន្តិចទៅតាមផ្លូវប្រកាសជាក្តៅខ្លាំងហើយមែនទេនៅតែខូចចេះយកចិត្តទុកដាក់ជាងគេពុកម៉ែដើរប្រយ័ត្នដួលម៉ែអែបមកខ្ញុំមកតាកែកូនទី2ដូចជាក្រាន់បើជាងកូនច្បងពុកម៉ែនៅស្រុកកំណើតយ៉ាងម៉េចដែរក្តៅយ៉ាងនេះមិនក៏សុកចូលក្រុងជញ្ជាំងរបស់ផ្ទះនៅស្រុកប្រេះអស់ហើយបើមិនជួសជុលខ្លាចច្រឡំពុកនឹងម៉ែមកលើកនេះគឺចង់ខ្ចីលុយ3000ពុក3000គ្រប់ធ្វើអីខ្ញុំវេរឲ្យ10000បើជួសជុលជញ្ជាំងត្រូវធ្វើឲ្យរឹងមាំបន្តិចមនុស្សចាស់រស់នៅសុវត្ថិភាពសំខាន់បំផុតឲ្យមែនខើម៉ែស្រឡាញ់កូនមិនខុសមែនចំណាយ10000ដោះដូរយក1.8 សែនមិនខាតទេចុះជំហានបន្ទាប់ធ្វើឲ្យពួកគាត់រំភើបរហូតព្រមចុះហត្ថលេខាកាយយើងឯងវើមុខទៀតហើយមែនទេម៉ែកាត់អីហ្នឹងប៉ុន្មានថ្ងៃនេះម៉ែឯងត្រូវកម្ដៅថ្ងៃយប់ឡើងមិនអាចរំខានបានទេកូនទី2យប់នេះពុកម៉ែសំដេកនៅទីនេះមួយយប់បានទេពុកនិយាយអីចឹងផ្ទះពួកខ្ញុំក៏ជាផ្ទះពុកម៉ែដែរស្នាក់នៅបានតើស្នាក់នៅបានតើឲ្យតែពុកម៉ែសប្បាយចិត្តរស់នៅមួយជីវិតក៏បានដែរបន្ទប់ភ្ញៀវអាចនៅបានប៉ុន្តែហាមឲ្យពួកគាត់ប៉ះថតតុកិច្ចសន្យាប្លង់ផ្ទះកាត់ធនាគារសុទ្ធតែនៅក្នុងបន្ទប់ធ្វើការយប់នេះមើលពុកឯងឲ្យជាប់កាបូបការ៉ុងរបស់គាត់លុយឬកាតប្រកាសជានៅក្នុងនឹងតែមិនស្មានសោះកូនប្រសាស្រីលឺរួយអិនផ្ញើសារច្រឡំមនុស្សសារសំឡេងបានលោតទៅបាស Bluetooth នៅបន្ទប់ទទួលភ្ញៀវយប់នេះមើលកាបូបការ៉ុងរបស់ពុកឯងឲ្យជាប់លុយឬកាតប្រកាសជានៅក្នុងនឹងពុកម៉ែមិនមែនមានន័យចឹងទេខ្ញុំខ្លាចទុកកាបូបការ៉ុងនៅខាងក្រៅមិនសុវត្ថិភាពខ្ញុំមិនទាន់បានប្រាប់ថាមានយកលុយមកផងមិនក៏ដឹងថាក្នុងកាបូបការ៉ុងមានលុយពុករួយអិនគ្រាន់តែភ័យពេកប៉ុណ្ណោះនាងនិយាយអ្វីមិនបានគិតទេកាយយើងយប់នេះដេកនៅទីនេះបាយលើមិនមើលស្អែកពួកគាត់អាចនឹងចេញទៅបាត់ហើយធ្វើចឹងមិនល្អទេដឹង1.8 សែនហើយនៅគិតរឿងសេចក្តីល្អទៀតវគ្គទី2ពួកឯងចិត្តលេខកន្ទុយខ្ចង់ហើយពុកម៉ែយប់មិញខ្ញុំគិតមួយយប់ពុកម៉ែអាយុច្រើនហើយកាន់លុយសំណងផ្ទះនៅនឹងដៃមិនសុវត្ថិភាពទេឲ្យខ្ញុំនឹងវងខែជួយមើលថែជំនួសទើបសំស្របបំផុតមើលថែរបៀបម៉េចគ្រាន់តែជាកិច្ចសន្យាថែរក្សាមូលនិធិប្រាក់ចូលនិវត្តន៍ប៉ុណ្ណោះលុយនៅតែជាណារបស់ពុកម៉ែដែរពួកកូនគ្រាន់តែជួយទុកជំនួសដាសើថ្ងៃក្រោយមើលជំងឺចិញ្ចឹមនឹងធ្វើផ្ទះគឺដល់ពីនឹងទាំងអស់ពុកខ្ញុំជាកូនបង្កើតរបស់ពុកណាខ្ញុំអាចធ្វើបាបពុកកើតដែរទាំងនេះគ្រាន់តែជាលក្ខខណ្ឌទូទៅទេមិនសំខាន់ទេមិនសំខាន់មិនក៏ឯងមិនអានពុកកុំសង្ស័យច្រើនពេកអីពួកខ្ញុំឲ្យពុកម៉ែមកនៅជាមួយហើយថែមទាំងវេរលុយឲ្យទៀតពុកនៅតែមិនជឿពួកខ្ញុំទៀតវេរឲ្យ10000គឺតើតែដឹងថាមាន 1.8 លានទៅព្រមឲ្យតាសោះយក10000ដូរយក 1.8 លានមិនខាតទេធ្វើឲ្យពួកគាត់រំភើបចិត្តរហូតព្រមចុះហត្ថលេខាពុកលួចថតសម្លេងពួកខ្ញុំបើឯងមិនថតទុកធ្វើមិនដឹងថាក្នុងចិត្តពួកឯងនៅមានពុកម៉ែទៀតអត់វងជាងហូកុំធ្វើជានិយាយឲ្យខ្លួនឯងគួរសង្វេគពេកពុកម៉ែមានលុយ 1.8 លានមិនព្រមឲ្យកូនបង្កើតឬមួយចង់យកទៅឲ្យអាពុយនោះវងហ្គេងមិនក៏និយាយចឹងកើតខ្ញុំនិយាយខុសមែនវងហ្គេងមិនមែនជាកូនបង្កើតផងវាមានសិទ្ធិអីមកចែកលុយត្រកូលវងខើប្រពន្ធកូននិយាយពីប្អូនចឹងឯងមិនថាមួយម៉ាត់សោះពុករយធ្វើចេះក៏ដើម្បីគ្រួសារនេះដែរដើម្បីគ្រួសារនេះក្នុងផ្ទះនេះមានកន្លែងសម្រាប់អញនឹងម៉ែអត់ពុកចាំបាច់និយាយសម្ដីស្ដាប់មិនបានចឹងទេពុកម៉ែមានលុយមិនគិតពីកូនបង្កើតបាយជាការពីអ្នកក្រៅរាល់ថ្ងៃតើនរណាឲ្យប្រកាសដែលមិនចាត់ទុកផ្ទះនេះជាផ្ទះវគ្គទី3មិនបាច់តេស្តទៀតទេពួកឯងបង្ហាញចម្លើយអស់ហើយថ្ងៃនេះបើពួកពុកម៉ែមិនព្រមចុះហត្ថលេខាគ្មាននរណាអាចចេញទៅបានទេពួកពុកម៉ែបានស៊ីនៅផ្ទះខ្ញុំរួចហើយថែមទាំងយកលុយ10000ពីពួកខ្ញុំទៀតឥឡូវនឹកឃើញចង់ទៅក៏ទៅ10000នឹងអញសង្ហែងវិញឥឡូវរួចលុយរួចចំណងទុកបោនឹងនៅប្រឡែងដៃអញមិននឹកស្មានថាមានថ្ងៃមួយកូនបង្កើតរបស់អញមកសហការជាមួយអ្នកក្រៅរងផ្លូវអញសោះជួយលេងដៃទាំងអស់គ្នាទៅជួយផងមានមនុស្សមកក្រញ៉ូវនៅផ្ទះខ្ញុំមិនព្រមទៅថែមទាំងលួចយកអីវ៉ាន់ទៀតពួកយើងមិនបានយកអីទេពួកយើងជាមនុស្សចាស់ទុំណាមនុស្សចាស់យ៉ាងម៉េចជាមនុស្សចាស់អាចយកអីវ៉ាន់គេបានមែនទេសម្ដីនាងថ្ងៃនេះអញចាំទុកហើយពុកស្ដាប់ខ្ញុំពន្យល់មិនបាច់ពន្យល់ទេខែឈីវឯងធ្វើឲ្យអញអស់សង្ឃឹមលើបងប្រុសឯងទៀតបងឯងអាក្រក់ចេញមុខតែឯងអាក្រក់ចេញពីចិត្តចេញទៅហើយកុំត្រឡប់មកវិញឲ្យសោះលុយ 1.8 លានដាំឡើយជារបស់វងខោតាសាគង់តែមានថ្ងៃពួកយើងរកវិធីយកមកឲ្យបានតាវាងកូនបង្កើតទាំងពីរអ្នកសុទ្ធតែចឹងព
ពួកយើងនៅសល់អីទៀតនៅសល់ម្នាក់ចុងក្រោយទៀតទៅផ្ទះវ៉ងហ្គេងម៉ែនមានរឿងអីហ្គេងសេម៉ែននឹងពុកឯងនៅឯក្រុងឥឡូវវង្វេងផ្លូវហើយពុកម៉ែខ្ញុំកើតរឿងហើយម៉ែនមានរឿងអីហ្គេងសេម៉ែននឹងពុកឯងនៅឯក្រុងឥឡូវវង្វេងផ្លូវហើយម៉ែកុំយំអីពុកម៉ែនៅណាគ្មានរឿងអីធំដុំទេម៉ែមានអារម្មណ៍មិនសូវស្រួលខ្លួនបន្តិចពួកយើងនៅក្បែរចំណតឡានក្រុងភាគខាងត្បូងក្រុងពុកកុំទាន់ទៅណាឲ្យសោះខ្ញុំទៅដល់ឥឡូវហើយវ៉ងហ្គេងទំនិញមួយជើងនេះត្រូវប្រគល់នៅរសៀលនេះបើចេញទៅឥឡូវប្រាក់ឈ្នួលថ្ងៃនេះគឺអត់បានទេមិនបាច់យកប្រាក់ឈ្នួលក៏បានតែមិនអាចទុកពុកម៉ែចោលគ្មាននរណាមើលថែទេវ៉ងហ្គេងលើកខ្លួនឯងសុទ្ធតែញើសនឹងធូលីដីនៅឡើយមិនទាន់ពេលទេម៉ែមិនស្រួលខ្លួនត្រង់ណាត្រូវកម្ដៅថ្ងៃសន្លប់ឬហ្គេងសេហេតុអីធ្វើខ្លួនឡើងបែបនេះពេញមុខសុទ្ធតែធូលីខ្ញុំមិនអីទេម៉ែផឹកទឹកសិនទៅពុកមានរឿងអីឲ្យប្រាកដពុកម៉ែមិនមែនទៅផ្ទះបងធំនិងបងទីពីរទេកុំនិយាយទៀតអីទៅផ្ទះជាមួយខ្ញុំសិនផ្ទះឯងតូចយ៉ាងនេះពួកយើងទៅមិនសម្រួលទេពុកផ្ទះតូចមិនមែនជារឿងសំខាន់ទេបើគ្មានពុកម៉ែទីនោះមិនហៅថាផ្ទះទេទៅផ្ទះទៅថ្ងៃមុខបើគ្មាននរណាយកពុកម៉ែខ្ញុំទទួលមើលថែក្មេងម្នាក់នេះកាលពីមុនខ្ញុំគ្រាន់តែឲ្យនំប៉័ងពាក់កណ្ដាលដុំប៉ុណ្ណោះតែគេបែរជាចាត់ទុកពួកយើងជាពិភពលោកទាំងមូលពេញមួយជីវិតពុកម៉ែហេតុអីត្រូវកម្ដៅថ្ងៃដល់ថ្នាក់នេះចូលមកអង្គុយខាងក្នុងលឿនលោកតាលោកយាយម៉ែជូតញើសសិនទៅឈៀវបែវបង្វិលកង្ហាមកខាងយាយបន្តិចចាស់មិនក៏មិនទាន់ដូរខោអាវទៀតពុកម៉ែនៅចំណតឡានក្រុងខ្លាចតែទៅយឺតផឹកបន្តិចដែរទៅពុកផឹកបន្តិចបាត់ក្តៅហ្គេងសេផ្ទះឯងមានតែប៉ុណ្ណឹងពួកយើងមកតាពួកឯងគេងឯណាពុកនឹងម៉ែគេងបន្ទប់ខាងក្នុងខ្ញុំនឹងជួយណែនគេងលើសាឡុងទៅហើយបន្ទប់ខាងក្នុងត្រជាក់ស្រួលឈៀវបែវគេងជុំជាមួយពួកយើងមិនអីទេធ្វើចឹងមិនកើតទៅម៉ែពុកម៉ែមកទីនេះគឺមកផ្ទះមិនមែនមកបង្កើតបញ្ហាទេថ្ងៃឡើងពួកឯងត្រូវធ្វើការទៀតថ្លៃមើលថែឈៀវបែវខែក្រោយខ្វះ 4.000 ទៀតចុះស្អែកធ្វើម៉េចកុំទាន់ឲ្យពុកម៉ែដឹងអីតាយ៉ាផ្ទះហ្គេងសេនេះសំបីតែទូសំរុំមួយក៏គ្មានផងផ្ទះកូនច្បងនិងកូនទី2សុទ្ធតែសាឡុងស្បែកតតែថ្មម៉ាបខ្ញុំសំបីតែទឹកមួយកែវក៏មិនបានផឹកផងកុំរំលឹកឲ្យពួកកូនអត់ទៅញោ2នាក់នឹងទៀតតែហ្គេងសេអាយុ7ឆ្នាំទើបយកមករក្សាទុកហេតុអីគេល្អចំពោះពួកយើងម្លេះព្រោះគេជាមនុស្សដែលស្គាល់ដឹងគុណពុកម៉ែប្រកាសជាត្រូវខឹងសម្បាពីខាងបងធំនិងបងទី2ហើយកុំសួរទៀតអីមកដល់ផ្ទះយើងហើយពួកយើងមើលថែពុកម៉ែឲ្យបានល្អទៅគ្មានម្ហូបអីឆ្ងាញ់ទេហូបតាមដែលមានទៅនេះហៅថាតាមដែលមាននេះសម្បូរបែបជាងថ្ងៃចូលឆ្នាំទៀតម៉ែចូលចិត្តហូបសាច់ជ្រូកខ្ញុំទៅផ្សារជ្រើសរើសសាច់3ជាន់តាំងពីព្រលឹមហូបទៅប្រញាប់ហូបពេលនៅក្តៅម៉ែកុំយំអីពុកមានរឿងអីនិយាយមកហ្គេងសេពុកមានរឿងចង់និយាយជាមួយកូនរបងផ្ទះនៅស្រុកបាក់រលំត្រូវជួសជុលត្រូវអស់ 2000 ឥឡូវពុកខ្វះខាតលុយចង់ខ្ចីកូន 2000 បានចាំខ្ញុំទៅយកពុកនេះ 5000 ពុកយកទៅជួសជុលរបងហើយធ្វើដំបូលផងលុយនេះបានមកពីណាហ្គេងសេនោះជាលុយរៀនរបស់ឈៀវបែវតាខ្ញុំដឹងខែក្រោយត្រូវបងហើយប៉ាឲ្យលុយនេះទៅចុះឈៀវបាវយ៉ាងម៉េចមួយជីវិតនេះពុកមិនដែលសុំជំនួយពីនរណាទេលើកនេះហ៊ានហាមាត់ប្រកាសជាពិបាកខ្លាំងហើយតែនោះជាថ្លៃសាលារបស់ឈៀវបែវណាយប់ឡើងខ្ញុំទៅលីសែងនៅកំពង់ផែមួយយប់200ធ្វើមួយខែបានមកវិញហើយថ្ងៃធ្វើការនៅការដ្ឋានមួយថ្ងៃយប់ទៅលីសែងទៀតរាងកាយទ្រាំទ្ររួចទេពេលខ្ញុំអាយុ7ឆ្នាំម៉ែបង្កើតរត់ចោលយាយបង្កើតក៏ស្លាប់ត្រូវសាច់ញាតិចានចោលទៅវិញទៅមកគឺពុកម៉ែដែលរើខ្ញុំមកចិញ្ចឹមធំឥឡូវពួកគាត់មានទុកខ្ញុំមិនមើលមិនឃើញទេបានខ្ញុំក៏រកការងារម៉ោងធ្វើជួយដែរប្រពន្ធសម្លាញ់ធ្វើឲ្យអូនពិបាកហើយបានខ្ញុំក៏រកការងារម៉ោងធ្វើជួយដែរប្រពន្ធសម្លាញ់ធ្វើឲ្យអូនពិបាកហើយ
Geng si là tha bốc mai một ru nơi chỉ muối. Bắt một hơi. Bong bằng cát mình chui nơi vô khai xà lá chiều béo một ở tiệt. Chất lọ bịch hơi. Nú chỉ bốc mai nhom. Simon bay tao lược ở ban bay rồi. To chập đàm. Cho nên ai hay được vậy phần màn ngày ní Geng si một tia dục mà lấy. Mà sẽ là ngày mai kia chụp tia mong pi ạt thiệt nó. Nơi cá rọt than nhập ca nghề. Nhập đó là thiệt. Phần màn ngày ní ca nghề tràn mày. Chương mày bàn thu khla nớ. Geng si bốc. Hay được vậy bốc nơi tin ní. Geng si bốc. Hay được vậy bốc nơi tin ní. Một ly xay nơi cầm bông phải nắng. Nơi cá rọt than cất lược luôn miên khơn xì mỏng. Chim sa miên khơn xì mỏng pina. Dốc khai xà là bỏ chiều béo một bốc. Hai thun anh một không phơ ca cào. Bốc pram quan mình men chi bánh hà tề. Dốc vinh từ bốc. Rồi bóng mình phơ nâng rồi lồm. Mình bách phơ tê đó srai rương treo bao sân tờ. Bốc. Rồi bóng chăm nhôm từ vinh pê chô nam phơ đợi tọa đây mình o mùi cả tề. Lục ta lục dây nở lời tế. Treo bao sắp bằng cọp dây bằng bông rồi cất chờ. Bốc ngày ní bao bạc khai nhôm tinh mòn khoai mùi. Tinh rồi bọn anh phơ ấy. Khát lôi na bốc. Geng xe rốt bầy phờ. Đầm bay tinh plai mòn đại bốc chô chật. Chnganh na ha ha chnganh na. Giúp chờ hai nơi riêu rột xây tiết. Dây vi nhôm kết khơi hài. Kết khơi ấy. Lưới bọc ca xong mùi chất pram bay liên ở Geng xe tàng ọ. Dây vi. Nhôm kết khơi hài. Kết khơi rừng ấy. Bạc xong chừng người chất mùi chất pram bay liên ở tờ Geng xe tàng ọ. Ở Geng xe tàng ọ. Mình tốc ở con chbong nâng con tipi xong bay bằng tịch lái. Mình tốc ở pu vi xong bay mùi rìa. Pu vi xong bay tại pi xong doan con mình prom ở dân xe phòng. Hai được vậy nhôm trơn ở pu vi. Tuần tai pu vi giang na có chỉ côn bằng ca rồi bỏ dường đài. Côn bằng ca chặt tốc dương đồ trao đen dương trình. Chầm nay côn trình châm xong bay tại lối xà là côn có dông một ở giường. Lay gaieng. Nô na là ở trong pu giường. Ta chất anh mình đừng ba tê ấy. Sai nhôm nâng tờ cà lại xa cà rầy. Tê bạ tiền ní tê chmu wang geng. Ta. Ca nát phơ xa cà rầy ruột mình ai prai khai ban tê nà. Nhôm kết ba loa du hơi. Mình bách khót nhôm tê. Nhôm mình men khót tê. Nhôm kron tại anet côn chbong nâng côn tipi. Giang na có chỉ côn bằng cạt đài. Ta anh mình ai túc ở pu vi bần tịch bàn tế. Ta anh mình ai túc ở pu vi bần tịch bàn tế. Túc ở pu vi. Ngon na. Thay plieng thôm nô na đền dương đôi cháu. Nô na ở dương chiếc chân đài dân đất tùm nênh. Nô na trong ôi mục chết anh cháu tha anh lui ê ván. Lục Wong. Lúc bà có tê thà nâng bà cô bạc mùi chất bàm bay liên doan tiếng sông ở đây bà bôn gàng gàng. Cao nát phơ lì khất bà cô ruột. Khang plei chbab mình ai lúc cho vinh bàn tê lúc bà có tế. Thế mai nở sốc mình bách rung trăm đó chối nam tớp chú chỗ tê. Ngày ní nhôm bạc lôi sầm nòng bàn mùi pram rồi. Lôi khoa tiết nhôm nâng sông bạc môn pi meka. Rút vô rơ mò ở kisni tơ bên chạm tiệt. Thế mai nở sốc mình bách rung trăm đó chối nam tớp chú chỗ tê. Ngày ní nhôm bạc lôi sầm nòng bàn mùi pram rồi. Lôi khoa tiết nhôm nâng sông bạc môn pi meka. Rút vô rơ mò kisni tơ bên chạm tiệt. Ba bên trăm một tổ kisni ta bong tơ thưa ca đòi đồ biệt nà. Đa tơ ta. Đa tơ có bàn đài vi mình ngay phần màn tê. Bây xôn mình men tê tui tê nà. Krain lô bốc miên lôi sang vĩnh. Bốc. Lôi côn ở mài bốc mình hơi thạc xây tê. Hơi co mình bách sang vĩnh đài. Nè. Bong đấng thà lối sầm rạp treo bao mình toan cục tê. Bong xôm tô ôn phong. Tin ní miên pi xôn. Đam lai sầm rạp bong play xà là ở treo bầu. Nè mình bàn tê. Rương mai bốc sầm khăn chiên ở vậy từng o. Ở treo bao bong dưới phần màn hai tờ. Bong ngừng tới xôm lục rù. Ôi mình ai ở mai bốc một chút không nòng tê. Mình bàn tê. Lôi ní pù dương vô mình bàn tê. Mai bốc. Quang geng tơ ban mai bốc chín trăm bay bạch thùng đằng đầy. Bạc miên mai bốc cọc miên cru sa dương khai nị đài. Lôi ní mình tràn tê. Tuần tai chỉ tất chất smart trong rồi bọc pù dương. Chốc mình khai nhôm dọc lôi hai mình trở lọp một vinh tế. Rương khai mình men khai bạch bong lôi tê. Ở khai tại côn nâng mai miên ca lồng bạ tai mình prom prap ở. Bốc mai chín trăm nhôm thùng đằng đầy. Nhôm nâng mơ thai bốc mai đỏ cha. Ru nơi còn lại rồi khạc có khai bạp ní. Tiền ngọc khoa tiền rồi nhẹ nhai mơ tờ thọc tiệp nè. Chi vực hiệp cruza gang si cứ bần nằng hai khmin chùm rửa tê. Bần tích tiếp cho tới phước luôn ở hai rồi bần tích. Như vậy ở tôn phương bần tích. Đách khác công phơ ở bốc khẳng ấy. Tầng hai mâm. Ôn khi nén khan chúc ni du nực nè. Bốc mai còn ở tin nì đài. Lọ nà mài. Lược môn mò bị khiêm kho. Khiêm xong tô. Công pro can tô ấy nè. Bốc lược môn mò bị khiêm ạc rọc luôn ảnh.
មិនគួរដេញពុកម៉ែចេញសោះពុកកុំខឹងខ្ញុំអីត្រឡប់ទៅនៅជាមួយខ្ញុំវិញទៅលើកមុនអញចាំថាអញថាមិនឲ្យពួកអញទៅផ្ទះអញទៀតទេពុកនោះគ្រាន់តែជាសម្ដីកំហឹងតើមែនហើយសុទ្ធតែសម្ដីកំហឹងតើពុកជាមនុស្សចិត្តទូលាយកុំប្រកាន់ទោសពួកខ្ញុំអីរឿងបាត់អីវ៉ាន់នោះគឺខ្ញុំចាំច្រឡំទេសុទ្ធតែជាកំហុសខ្ញុំចុះពួកឯងមកថ្ងៃនេះគឺដើម្បីទទួលពួកអញទៅត្រូវហើយពួកខ្ញុំមកទទួលពុកនឹងម៉ែនឹងឯងហេតុអ្វីស្អីទៅពុកជាឪពុកក្មេកខ្ញុំទទួលពុកទៅនៅជាមួយវាជារឿងត្រឹមត្រូវហើយជារឿងត្រឹមត្រូវថ្ងៃមេឃភ្លៀងខ្លាំងនោះអញចាត់ទុកពួកអញជាចោរហើយដេញចេញពីផ្ទះនឹងក៏ត្រឹមត្រូវដែរពុករឿងកន្លងផុតហើយកុំរំលឹកអីអញសួរឯងមួយម៉ាត់ថ្ងៃនេះឯងមកទទួលមនុស្សដូចជាអញឬមួយមកទទួលយកប្រាក់អញពុកនិយាយរឿងប្រាក់អីពួកខ្ញុំស្ដាប់មិនយល់ទេល្មមហើយស្ដាប់អញឲ្យច្បាស់លុយនេះជារបស់អញចង់ឲ្យនរណាក៏បានដែរថ្ងៃនេះឯងមកដណ្ដើមលុយអញមិនឲ្យសំបីតែមួយកាក់ពុកខ្ញុំជាកូនបង្កើតរបស់ពុកណាហាការដំបងអញនឹងប្រពន្ធធ្វើពុតជាកូនតម្កល់កតញ្ញូទៅអញមើលធ្លុះឲ្យហើយតាំងពីពេលនោះអញអស់ចិត្តបាត់ទៅហើយដូចនេះលុយសងជំងឺចិត្ត 1.8 លាននេះពួកឯងកុំសង្ឃឹមថានឹងបានមួយកាក់ឲ្យសោះពុកអីចឹងកុំស្ដាយក្រោយឲ្យសោះពួកខ្ញុំកំពុងចាត់វិធានការតាមផ្លូវច្បាប់រងចាំមើលទៅយក 1.8 លានឲ្យអ្នកក្រៅពុកពិតជាវង្វេងវង្វាន់មែនហើយរឿងដែលពុកធ្វើនឹងល្បីពេញអ៊ីនធឺណិតឆាប់នេះហើយពុកដាច់ចិត្តមិនឲ្យហើយខ្ញុំមានវិធីអីទៅឯងគ្មានវិធីចុះលុយបងរំលោភផ្ទះរំលោះឡាននឹងបំណុល2សែនរឿងសុកប៉ានឯងយកស្អីមកប៉ះប៉លវងហ្គេងឯងមិនមែនអាស្រ័យលើរូបភាពកូនល្អដើម្បីរកស៊ីទេអីចឹងអញនឹងឲ្យមនុស្សពេញអ៊ីនធឺណិតដឹងថាអញជាជាតិថោកទាបបែបណាលឺយ៉ានាងកុំផ្ដេសផ្ដាសអាឡូបងស្រីរ៉េងខ្ញុំមានព័ត៌មានក្តៅគប់មួយជួយចុះផ្សាយឲ្យខ្ញុំបន្តិចមែនហើយពាក់ព័ន្ធនឹងទ្រព្យសម្បត្តិគ្រួសារនិងចំនួនក្នុងគ្រួសារជួយតាមដានរឿងនេះឲ្យខ្ញុំផងធ្វើបែបនេះមិនសមរម្យទេជប់និយាយទៅបើអញជាមនុស្សមានការទទួលខុសត្រូវក៏ទៅដោះស្រាយរឿងទាំងអស់នេះឲ្យច្បាស់លាស់ទៅបើគ្មានការទទួលខុសត្រូវទេកុំមកលូកដៃអីធ្វើពុតជាកូនកតញ្ញូខ្ញុំនឹងឲ្យគេឯងទាំងអស់ឃើញមុខមាត់ពិតរបស់យ៉ាងសេប្រើចំណងជើងមួយនេះទៅកាន់តែសាហាវកាន់តែល្អបង្ហោះវាទៅមើលថាតើវងហ្គេងរស់នៅមើលមុខគេយ៉ាងម៉េចទៀតពុកកាត់អីហ្នឹងកែងសៃពុកភូតឯងរឿង1 លាន 8 សែននោះទេពុកមានរឿងអីទៅហ្នឹងខ្ញុំក៏អង្គុយចុះរួចរៀបរាប់រឿងរ៉ាវតាំងពីវងឆៃដល់វងឆោប្រាប់ដោយសង្ខេបវងហ្គេងកាន់តែស្ដាប់ទឹកមុខកាន់តែអាក្រក់មើលពេលឮថាវងឆៃទម្លាក់បាវរបស់ខ្ញុំទៅលើដីវងហ្គេងក៏ក្តាប់ដៃយ៉ាងណែនពេលឮថាវងខៀវនឹងលឺរួយអង្កាយកាបូបបង្ខំឲ្យស៊ីញ៉ៃកិច្ចសន្យាភ្នែករបស់វងហ្គេងក៏ឡើងក្រហមហេតុអីបងធំនឹងបងពីអាចធ្វើបែបនេះដាក់ពុកម៉ែបានពុកនិយាយរឿងនេះមិនមែនចង់ឲ្យអញទៅបង្កកុបកម្មទេពុកគ្រាន់តែចង់លបងមើលទឹកចិត្តឯងប៉ុណ្ណោះឯងប្រឡងជាប់ហើយលុយ1 លាន 8 សែននេះឲ្យឯងនឹងឈឺណែនចោះពុកមិនបានទេពុកនេះជាលុយសម្រាប់ពុកម៉ែសេះពូនតើពួកខ្ញុំទទួលយកមិនបានទេពួកឯងហ៊ានយកលុយរបស់ឈៀវបែវមកឲ្យពួកពុកចុះហេតុអីពុកម៉ែមិនអាចយកលុយនេះមកការពារពួកឯងរឿងនឹងវាកាត់ខុសគ្នាកូនជូនពុកម៉ែវាជារឿងត្រឹមត្រូវហើយតែពុកម៉ែឲ្យលុយពួកខ្ញុំច្រើនយ៉ាងនេះខ្ញុំមានអារម្មណ៍ថាមិនស្រួលចិត្តតតែសោះកាលពីតូចអញត្រូវគេបោះបង់ចោលនៅច្រកចូលភូមិគឺពុកជាអ្នកនាំអញមកផ្ទះប៉ុន្តែប៉ុន្មានឆ្នាំមកនេះគឺឯងជាអ្នកជួយទ្រទ្រង់គ្រួសារមួយនេះបន្តិចម្ដងពុកខ្ញុំជាកូនរើបានមែនទេនរណាថាឯងជាកូនរើបានឯងតែងតែគិតបែបនេះគឺដោយសារតាំងពីតូចឯងតែងតែខ្លាចខ្លួនឯងមិនស័ក្តិសមប៉ុន្តែនៅក្នុងចិត្តពុកលុយនេះមិនមែនជារង្វាន់កតញ្ញូទេហើយក៏មិនមែនទិញទឹកចិត្តឯងដែរគឺពុកម៉ែចង់ប្រគល់ជីវិតចុងក្រោយទៅឲ្យមនុស្សដែលពុកម៉ែទុកចិត្តបំផុតពុកម៉ែខ្ញុំមិនយកលុយទេខ្ញុំគ្រាន់តែសុំឲ្យពុកម៉ែកុំរ៉ាប់រងទុក្ខលំបាកតែម្នាក់ឯងទៀតកូនល្ងងក្រោកឡើងលឿនមកពួកគេកាន់តែរំជួលចិត្តគេឯងកាន់តែចូលចិត្តមើលឲ្យតែពួកយើងបង្ហោះមុនវងហ្គេងនឹងប្រែពីកូនកតញ្ញូទៅជាមនុស្សបោកប្រាស់
ពុកពិតជាចង់ឲ្យលុយ1លាន8សែនទៅវ៉ាងហ្គេងមែនឬមើលទៅដូចជារឿងពិតអាស្រ័យលើអីទៅវ៉ាងហ្គេងមិនមែនជាកូនបង្កើតផងហ្នឹងបង្កើតឬមិនបង្កើតមិនសំខាន់ទេសំខាន់គឺនរណាធ្វើឲ្យគេជឿថាកំពុងរងគ្រោះមុនមានន័យថាយ៉ាងម៉េចឥឡូវ Go Gang មើលទៅដូចជាកូនតញោបំផុតមែនទេមើលទៅគួរឲ្យអាណិតបំផុតមែនទេអញ្ចឹងពួកយើងបដូរការនិយាយវិញនិយាយថាធម្មតាគាត់ចេះមើលថែចាស់ទុំណាស់ធំឡើងតែងតែមើលថែគ្រួសារហើយមានការយកខុសខ្លះជាមួយគ្រួសារពាក់ព័ន្ធនឹងការផ្ទេរប្រាក់ក្នុងគ្រួសារនេះហួសពីការស្មានណាស់ឥឡូវស្ទាក់ស្ទើរហើយមែនទេមិនព្រមគិតគូរពីរឿងលុយកាក់នេះទៀតទេពួកយើងកាត់ទៅវីដេអូប៉ុន្មានប្លង់មនុស្សនិងទិដ្ឋភាពពាក់ព័ន្ធត្រូវរៀបចំជាបណ្ដោះអាសន្នចំណងជើងសរសេរថាបុគ្គលពាក់ព័ន្ធនឹងរឿងរ៉ាវពាក់ព័ន្ធការរៀបចំទីតាំងបណ្ដោះអាសន្នសម្រាប់ភាគីពាក់ព័ន្ធត្រូវហើយត្រូវបន្ថែមខ្លឹមសារបទពិសោធន៍កន្លងមកពាក់ព័ន្ធទៀតកំណត់ត្រាពាក់ព័ន្ធត្រូវយកចិត្តទុកដាក់សម្លេងថតបានអាចបញ្ជាក់អ្វីបាននៅលើបណ្ដាញសង្គមគ្មាននរណាចង់ដឹងការពិតទេម្នាក់មើលតែលើនរណាយមុនប៉ុណ្ណោះប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយប្រធានបទស្ដីពីការបែងចែកទ្រព្យសម្បត្តិគ្រួសារបានបង្កការពិភាក្សាដេញដោលយ៉ាងក្តៅពីសំណាក់ប្រជាជនអ៊ីនធឺណិតយ៉ាងសេចេះសម្ដែងមែនតើធម្មតាធ្វើពុតជាកូនកញ្ញោចុងក្រោយយកលុយទៅទាំងអស់ទោះកូនបង្កើតមិនល្អយ៉ាងណាក៏មិនដល់វេនអ្នកក្រៅមកយកលុយដែរមនុស្សប្រភេទនេះគួរឲ្យខ្លាចបំផុតមកនិយាយថាកញ្ញោតែចិត្តគិតតែពីលុយមើលចុះពួកអ្នកលេងអ៊ីនធឺណិតជាពូកែជាងយើងទៀតបើនៅតែបន្តឆ្លោះគ្នាបែបនេះពុកមុខជាស្អប់យើងជាងនេះមកដល់ពេលនេះហើយនៅខ្លាចគាត់ស្អប់ទៀតលុយ1 8លានចិត្តបាត់អស់ហើយនៅចង់ធ្វើជាកូនកញ្ញោទៀតឬការចែករំលែកចិត្តដល់1សែនដងហើយឲ្យតែវ៉ាងហ្គេងទ្រាំមិនបានគេច្បាស់ជាព្រមប្រគល់លុយមកវិញការចែករំលែកចិត្តដល់1សែនដងហើយឲ្យតែវ៉ាងហ្គេងទ្រាំទ្រមិនបានគេច្បាស់ជាព្រមប្រគល់លុយមកវិញតែប៉ុណ្ណេះមិនទាន់គ្រាន់ទេនៅខ្វះភ្លើងមួយចង្កៀងទៀតបើមនុស្សចាស់មិនព្រមចេញមុខពួកអ្នកលេងអ៊ីនធឺណិតនឹងនិយាយថាវ៉ាងហ្គេងឃុំឃាំងមនុស្សចាស់បើក្មេងមិនព្រមចេញមុខពួកអ្នកលេងអ៊ីនធឺណិតនឹងនិយាយថាគ្រួសារវ៉ាងហ្គេងមានកំហុសក្នុងចិត្តអញ្ចឹងចាប់ផ្ដើមពីក្មេងទៅវ៉ាងហ្គេងស្រឡាញ់ឆាវបែវបំផុតកុំទាញក្មេងមកពាក់ព័ន្ធអីកាលពីមុនពេលខាត់ពុកម៉ែហេតុអ្វីមិនគិតថាពួកគាត់ក៏ជាពុកម៉ែដែរแล้วเช่นគុំធ្វើការទៀតអីមានរឿងអីនេះមិនមែនជាការពិតទេហេប៉ុន្តែពួកគេកំពុងតែជេរដេញដល់ទាំងអស់គ្នាแล้วเช่นឲ្យរឿងនេះរករឿងធំហើយខាងម្ចាស់គម្រោងការដ្ឋានឃើញអស់ហើយសម្រាប់ប៉ុន្មានថ្ងៃសិនទៅពូម៉ាជឿខ្ញុំទៅខ្ញុំមិនបានបោកប្រាស់លុយទេខ្ញុំជឿក៏គ្មានប្រយោជន៍ដែរលើអ៊ីនធឺណិតគេមិនជឿឯណាហេតុអ្វីបានជាត្រឡប់មកវិញមិត្តរួមថ្នាក់និយាយថាពុករបស់គេជាមនុស្សអាក្រក់បោកប្រាស់មនុស្សចាស់នរណាធ្វើតើនរណាជាអ្នកធ្វើរឿងនេះខ្ញុំបានមើលវីដេអូនោះហើយគឺលឺរួយជាអ្នកធ្វើប្រពន្ធរបស់វ៉ាងខៅមិនក៏ហ៊ានធ្វើរឿងអាក្រក់មើលងាយធေါ်ក្តៅបែបនេះពួកគេជេរខ្ញុំមិនខ្លាចទេតែជាបែវទៅតែប្រមាណគប់សោះក្មេងមិនដឹងអីសោះពួកយើងមិនបានធ្វើអ្វីខុសទេតែងតែប្រព្រឹត្តចំពោះពុកម៉ែដោយចិត្តស្មោះស្ម័គ្រកេងសេជឿខ្ញុំទេខ្ញុំជឿពុកនឹងផ្ដល់ឲ្យផ្ដល់យុត្តិធម៌ឲ្យគ្រួសារយើងវិញមានអ្នកមើល5សែនដងហើយមកទីទាំងអស់សុទ្ធតែជេរវ៉ាងហ្គេងជេរបានធូរចិត្តមែនឬរួយធ្វើជ្រុលហួសហេតុពេកហើយប្រសិនបើតែកាត់ការស៊ើបដឹងថាយើងជាអ្នកផុសវានឹងមានរឿងធំមិនខានគ្មានផ្លូវស៊ើបដឹងទេខ្ញុំប្រើកានីមកពីខេត្តផ្សេងនរណាអាចស៊ើបមកដល់ក្បាលយើងបានរងចាំមើលទៅរឿងរ៉ាវផ្ទុះឡើងយូរយ៉ាងនេះពុកឯងច្បាស់ជាស្លន់ស្លោហើយដល់ពេលគង់តែយកលុយមកសង្វិញដោយសម្រួលទេអាឡូជំរាបសួរកម្មវិធីសម្រុះសម្រួលរបស់ស្ថានីយទូរទស្សន៍មែនទេបាទល្អខ្ញុំយកព្រមចូលរួមឡាវរូយ៉ាងកម្មវិធីសម្រុះសម្រួលទូរទស្សន៍តាក់ទងមកពួកយើងមែនទេថាអាចជួយទាមទារសិទ្ធិស្របច្បាប់ឲ្យពួកយើងល្អណាស់នៅចំពោះមុខគ្រប់គ្នារឿងរ៉ាវទាំងនេះច្បាស់ជាអាចដោះស្រាយបានល្អប្រញាប់អញ្ជើញអ្នកជំនាញមកដើម្បីបកស្រាយរឿងរ៉ាវឲ្យច្បាស់នៅនឹងកន្លែងឲ្យអ្នករាល់គ្នាយល់ពីស្ថានភាពពិតមកពីពួកយើងទាំងអស់បើគុំតែដោយសារលុយ1 8លាននេះក៏មិនធ្វើឲ្យកាំងជឿត្រូវគេជេរដែរម៉ែមិនមែនជាកំហុសរបស់ពុកម៉ែទេលើត្រូវធ្វើយ៉ាងម៉េច
សាលារបស់សៀវបាវក៏ដឹងរឿងនេះអស់ហើយខ្ញុំទៅរកវ៉ាងស៊ូនិងឡាវរូយ៉ានឈប់ភ្លាមបើទៅរកពួកវាតែឥឡូវមានតែធ្វើឲ្យពួកវាថតវីដេអូកូនឯងឡប់ប៉ុណ្ណោះពុកចុះបណ្ដោយឲ្យពួកវាជិះចឹងឬពួកវាជិះកាន់តែខ្លាំងពេលវាបកវិញកាន់តែជិះចាប់នៅក្នុងនេះមានវីដេអូពុកលបងចិត្តកូនវគ្គទី1វីដេអូវ៉ាងជីដេញពួកយើងចេញវគ្គទី2វីដេអូវ៉ាងស៊ូពុតធ្វើជាកូនតញោដាច្បាប់កិច្ចសន្យាវគ្គទី3វីដេអូវ៉ាងកាំងមិនដឹងរឿងលុយកាក់ហើយជួយពួកយើងពុកបានរក្សាទុកទាំងអស់មិនមែនពុកមិនស្រឡាញ់កូនទេតែពុកខ្លាចគ្មាននរណាជឿការពិតពុករៀបចំទុកជាស្រេចតាំងពីយូរហើយស្អែកទៅការិយាល័យសាការីពុកខ្ញុំប្រាប់ហើយថាមិនយកលុយទេលុយនេះមិនមែនឲ្យកូនយកទៅចាយទេគឺដើម្បីផ្ដល់ភាពស្អាតស្អំឲ្យកូនពុកនឹងយកលុយ1.8លានធ្វើជាមូលនិធិចិញ្ចឹមចរាធ្វើសកម្មកម្មថាលុយជារបស់ពុកនឹងម៉ែទុកឯងនឹងស៊ូណានជាអ្នកគ្រប់គ្រងសម្រាប់ចិញ្ចឹមចរាបើនរណាចង់ប៉ះពាល់ត្រូវតែមានការយល់ព្រមពីសាការីនិងពួកយើងផ្ទាល់ពុកចង់បញ្ជាក់ថាខ្ញុំមិនបានបោកប្រាស់លុយបញ្ជាក់ថាកូនមិនមែនជាមនុស្សដណ្ដើមលុយទេកូនជាមនុស្សដែលពុកជ្រើសរើសឲ្យមើលថែគ្រួសារកាំងជឿលើកនេះស្ដាប់តាមពុកឯងទៅម៉ែក៏ចង់ឲ្យមនុស្សពេញក្រុងដឹងថាពួកយើងមើលមនុស្សមិនខុសដែរទឹកប្រាក់1.8លានក្រោមឈ្មោះវ៉ាងជៀនកនិងលីគូយីងត្រូវបង្កើតជាមូលនិធិចិញ្ចឹមចរាសម្រាប់អ្នកទាំងពីរដោយមានវ៉ាងកាំងនិងស៊ូណានជាប្តីប្រពន្ធអ្នកគ្រប់គ្រងនិងប្រើប្រាស់លោកវ៉ាងស៊ូនិងលោកវ៉ាងជីបានយកក្រុមមកសម្រុះសម្រួលក្នុងកម្មវិធីហើយលោកតាស្ម័គ្រចិត្តចូលរួមដែរទេចូលរួមពុកសុខភាពពុកនឹងម៉ែទ្រាំទ្ររួចទេល្ខោនមួយឈុតនេះពួកវាកាត់ក្បាលឡើងអីចឹងទីបញ្ចប់ត្រូវតែឲ្យពុកជាអ្នកសម្រេចពួកឯងចាំទុកនៅលើឆាកអាចសង្កត់ធ្ងន់លើស្ថានភាពទំនាក់ទំនងក្នុងគ្រួសារអាចសង្កត់ធ្ងន់លើរឿងកូនបង្កើតនិងទំនាក់ទំនងរវាងកូនបង្កើតជាមួយកូនចិញ្ចឹមខ្ញុំដឹងហើយទស្សនិកជនចូលចិត្តមើលរឿងកូនបង្កើតត្រូវគេដេញចេញណាស់ពួកយើងមិនមែនទារលុយទេគឺអាណិតមនុស្សចាស់ដែលត្រូវគេបោកប្រាស់យំឲ្យសំបន្តិចកុំធ្វើពុតពេកពុកឬមួយឲ្យខ្ញុំឡើងទៅបកស្រាយតែម្នាក់ឯងទៅបើឯងឡើងទៅបកស្រាយគេរត់តែថាឯងមានកំហុសហើយតោះតែខ្ញុំនិយាយទៅពួកអត់ជឿតាចាស់បន្តិចទៀតឡើងលើឆាកឯងកុំខឹងអីណាកុំខឹងនាំតែខូចសុខភាពកុំបារម្ភថ្ងៃនេះមិនមែនមកឆ្លោះគ្នាទេគឺមកបកស្រាយឲ្យគ្រប់គ្នាបានដឹងលោកពិធីករពួកយើងពិតជាមិនមែនដើម្បីលុយទេពួកយើងគ្រាន់តែអាណិតពុកម៉ែមានអាយុច្រើនត្រូវគ្រូសាវ៉ាងហ្គេងបោកបញ្ឆោតគ្រូសាកូនច្បងពួកយើងក៏ចង់កតញ្ញូដែរតែពុកម៉ែមិនឲ្យឱកាសសោះខ្ញុំទទួលស្គាល់ថាការនោះសម្ដីខ្ញុំមិនល្អតែខ្ញុំមិនដែលគិតថាមិនទទួលស្គាល់ពុកម៉ែទេខ្ញុំជាកូនបង្កើតពុកម៉ែមានលុយមិនប្រាប់ពួកយើងបែរជាយកលុយឲ្យយ៉ែងសីមើលថែទៅវិញឲ្យខ្ញុំនិយាយចុះខ្ញុំឈ្មោះវ៉ាងជាងយ៉ូឆ្នាំនេះអាយុ67ឆ្នាំលុយសំណងរស់រើ1.8លានគឺជាលុយចិញ្ចឹមជីវិតពេលចាស់របស់ខ្ញុំនិងប្រពន្ធថ្ងៃនេះខ្ញុំមិននិយាយថានរណាគួរបានទេខ្ញុំគ្រាន់តែនិយាយពីការលបងចិត្ត3យ៉ាង15ឆ្នាំមុនខ្ញុំបានរើសវ៉ាងហ្គេងមកចិញ្ចឹមខ្លាយជាកូនទី3របស់ខ្ញុំ15ឆ្នាំក្រោយខ្ញុំយកលុយ1.8លានមកលបងចិត្តកូនទាំង3ដំណាក់កាលទី1ខ្ចី300ជួសជុលចិញ្ចឹមសប្តាហ៍ទី2ត្រូវកម្ដៅថ្ងៃសុំជំនួយដំណាក់កាលទី3ពេលគ្រួសារមានទុកតើនរណាហានទទួលចាក់ដំណាក់កាលទី1សិនមកចិញ្ចឹមរបងផ្ទះចាស់ព្រះអស់ហើយម៉ែឯងពីថ្ងៃនេះត្រូវកម្ដៅថ្ងៃវើវាយពួកយើងចង់ស្នាក់នៅទីនេះ2ថ្ងៃហើយខ្ចី300ជួសជុលចិញ្ចឹមសិនពុកមិនមែនខ្ញុំមិនឲ្យនៅទេឪពុកក្មេកម្ដាយក្មេកខ្ញុំក៏នៅទីនេះដែរនៅក្នុងផ្ទះពិតជាគ្មានកន្លែងទេហើយរបស់ចាស់ទាំងនេះកុំបាំងមុខទ្វារផ្ទះខ្ញុំពុកម៉ែបង្កើតមកដល់សំបីឃ្លាំងឡានក៏មិនឲ្យដេកលេខគីមីសំបីខ្ចី300ក៏មិនព្រមនៅចង់បាន1.8លានទៀតពុកម៉ែមានលុយច្រើនម្លេះហេតុអ្វីមិនប្រាប់ឲ្យឆាប់ប្រញាប់ចូលផ្ទះមកខ្ញុំកាប់រលឹកឲ្យហូបប្រែប្រួលទឹកមុខលឿនណាស់មិនមែនស្គាល់ពុកម៉ែទេគឺស្គាល់តែលុយលោកវ៉ាងឆៃលោកស្រីលេនគីមីវីដេអូមួយកាត់នេះជាការពិតមែនទេខ្ញុំកាលនោះខ្ញុំមិនដឹងថាក្រោយពុកម៉ែមានលុយតាមខ្លួនទេខ្ញុំស្មានតែពួកគាត់គ្រាន់តែក៏ទើបមិនឲ្យចូលផ្ទះលោកពិធីករកាលនោះខ្ញុំពិតជាគ្មានបំណងចឹងទេឃ្លាំងឡានផ្ទះខ្ញុំពិតជាមានចតឡានមែនមនុស្សចាស់ដេកនៅទីនោះមិនសុវត្ថិភាពទេឯងមិនមែនបារម្ភថាមិនសុវត្ថិភាពទេគឺខ្លាចពួកយើងធ្វើឲ្យប្រឡាក់ឡានរបស់ឯងតើចុះដំណាក់កាលទី2វិញដំណាក់កាលទី2ល្អមើលជាងដំណាក់កាលទី1ទៀតកូនប្រុសទី2នេះដូចជាមិនអីតើកុំប្រញាប់មើលឲ្យចប់សិនបើឥឡូវមិនមើលទេស្អែកពួកគាត់អាចនឹងចេញទៅបាត់ហើយបែបនេះមិនល្អទេដឹង1.8លានហើយឯងនៅនិយាយពីរឿងសិលធម៌ទៀតកូនប្រសាស្រីនេះសាហាវណាស់មកថាតែញោអាធិតលួចកាយបោមនុស្សចាស់នោះជាការយកច្រឡំទេខ្ញុំគ្រាន់តែខ្លាចរបស់ពុកម៉ែទុកនៅខាងក្រៅមិនសុវត្ថិភាពពុកម៉ែមានអាយុច្រើនហើយកាន់លុយសំណងរស់រើក្នុងដៃមិនសុវត្ថិភាពទេឲ្យខ្ញុំនិងវ៉ាងឃូជួយមើលថែជំនួសគឺសំស្របបំផុតនេះមិនមែនជាកិច្ចព្រមព្រៀងមើលថែធម្មតាទៀតទេនេះពាក់ព័ន្ធនឹងការប្រកួតសិទ្ធិចាត់ចែងទ្រព្យសម្បត្តិមនុស្សចាស់កាលនឹងខ្ញុំមិនបានមើលឲ្យច្បាស់ទេ
គឺលឺរួយជាអ្នករៀបចំលួងជាឥឡូវឯងទម្លាក់កំហុសមកលើខ្ញុំការស្នាក់នៅមួយយប់គឺម៉ែឯងធ្វើពុតជាឈឺដល់ដូរបានមកឯប្រាក់ 10000 គឺពួកឯងដឹងថាមាន 1.8 លានទៅព្រមឲ្យវ៉ងហ្គេងមិនមែនជាកូនបង្កើតទេគេមានសិទ្ធិអីមកចែកលុយត្រកូលវ៉ងខណៈពេលនោះខ្ញុំរងចាំឯងនិយាយមួយម៉ាត់ថាវ៉ងហ្គេងក៏ជាប្អូនខ្ញុំដែរតែឯងមិនបាននិយាយមួយម៉ាត់សោះពួកឯងទាំងពីរជាកូនបង្កើតរបស់ពុកតែម្នាក់ខ្ពើមថាយើងខ្វក់ម្នាក់ទៀតចង់បានតែលុយយើងហ្គេងស៊ីមិនមែនជាកូនបង្កើតពុកទេតែសំបីតែលុយបងថ្លៃរៀនកូនក៏សុខចិត្តយកមកឲ្យយើងដែរលោកវ៉ងហ្គេងតាមអ៊ីនធឺណិតថាលោកបោកយកលុយមនុស្សចាស់ 1.8 លានតើវាជាការពិតឬខ្ញុំមិនបានបោកទេពេលខ្ញុំដឹងពីរឿងលុយចិត្តដំបូងខ្ញុំគឺមិនយកទេលោកក្រោយមកពុកថាធ្វើលិខិតសារការីផ្ទៃប្រាក់ចិញ្ចឹមជីវិតទើបខ្ញុំយករំចុងក្រោយលុយនៅតែធ្លាក់លើដៃឯងដដែលមកដល់វគ្គទី3ភូមិធ្វើផ្លូវខ្ញុំបានសន្យាបង់ប្រាក់ថ្លៃសម្ភារឲ្យក្រុមជាងមុនឥឡូវគេតាមទាខ្លាំងណាស់ត្រូវការ 20000 ពុកឥឡូវខ្ញុំគ្មាន 20000 ក្នុងដៃទេតែខ្ញុំអាចរកវិធីបើកលុយពីការដ្ឋានខ្លះថ្ងៃនេះពុកម៉ែវ៉ងហ្គេងត្រូវពុកម៉ែចិញ្ចឹមធំដឹងក្តីបើគ្មានពុកម៉ែក៏គ្មានគ្រួសារថ្ងៃនេះដែរលុយនេះមិនច្រើនទេពុកម៉ែទុកសិនទៅពួកឯងមិនខ្លាចថាពុកយកលុយហើយមិនឲ្យវិញទេពុកអ្វីដែលខ្ញុំខ្លាចមិនមែនជាការអស់លុយទេខ្ញុំខ្លាចតែពុកនិងម៉ែមានការលំបាកហើយមិនប្រាប់ខ្ញុំនេះហើយជាវគ្គទី3វ៉ងហ្គេងមិនដឹងថាពុកមាន 1.8 លានទេសូម្បីបញ្ចាំម៉ូតូអគ្គិសនីយកទាំងលុយថ្លៃរៀនកូនមកឲ្យឯពួកឯងដឹងថាពុកមាន 1.8 លានទើបព្រមហៅពុកវ៉ងហ្គេងគេមិនដឹងថាពុកមាន 1.8 លានទេក៏នៅតែសុខចិត្តប្រគល់ទ្រព្យទាំងអស់មកឲ្យពុកដែរពុកខ្ញុំខុសហើយថ្ងៃនេះខ្ញុំក៏បានយកលិខិតសារការីមកដែរប្រាក់សងជំងឺចិត្តដីធ្លី 1.8 លានកំណត់ជាមូលនិធិពិសេសសម្រាប់ចិញ្ចឹមជីវិតអ្នកទាំងពីរដោយឲ្យប្តីប្រពន្ធវ៉ងហ្គេងនិងឈូណែនមើលថែនិងប្រើប្រាស់បើគ្មានការយល់ព្រមពីសាមីខ្លួនទាំងពីរហាមទេឧបត្ថម្ភឬប្រើប្រាស់ខ្ជិះខ្ជីឡើយមានន័យថាវ៉ងហ្គេងមិនបានបោកយកលុយ 1.8 លានទេផ្ទុយទៅវិញគេគ្រាន់តែត្រូវចាស់ទាំងពីរចាត់តាំងឲ្យមើលថែលុយចិញ្ចឹមជីវិតប៉ុន្តែនៅតែទទួលបានសិទ្ធិគ្រប់គ្រងដដែលសិទ្ធិគ្រប់គ្រងគឺប្រគល់ឲ្យផ្អែកលើទឹកចិត្តមិនមែនផ្អែកលើខ្សែស្រឡាយឈាមទេពាក់ព័ន្ធនឹងវីដេអូនៅលើអ៊ីនធឺណិតពួកយើងបានពឹងពាក់ក្រុមបច្ចេកទេសឲ្យធ្វើការត្រួតពិនិត្យ account ដែលបង្ហោះនិងឧបករណ៍ដែលលោកស្រីលឺរួយប្រើប្រាស់ញឹកញាប់មានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធតាមពិតមកពីនាងតើថែមទាំងធ្វើឲ្យក្មេងត្រូវគេជាទៀតពីស្ពូលណាស់ពួកឯងជាខ្ញុំអាចអត់ធ្មត់បានហេតុអ្វីបានជាពួកឯងយកឈៀវបែវមកពាក់ព័ន្ធដែរហ្គេងសេបងសុំទោសមនុស្សដែលឯងត្រូវសុំទោសមិនមែនជាខ្ញុំទេគឺពុកម៉ែគឺឈៀវបែវហើយក៏ជាខ្លួនឯងដែរពុកចិញ្ចឹមពួកឯងមិនមែនដើម្បីឲ្យពួកឯងមកដណ្ដើមលុយ 1.8 លាននេះទេវ៉ងឆេកាពីតូចឯងខ្លាចចង្រិតគឺពុកឯងពាក់កណ្ដាលអាធ្រាត្រទៅមើលភ្លើងនៅដើមភូមិឥឡូវឯងរស់នៅផ្ទះវីឡាសូម្បីពុកនិងម៉ែឯងមួយយប់ក៏ស្នាក់នៅមិនបានឆ្នាំដែលឯងប្រឡងចប់មហាវិទ្យាល័យពុកលក់ជ្រូកពីរនៅក្នុងផ្ទះបង្គ្រប់ថ្លៃធ្វើដំណើរឲ្យឯងឥឡូវឯងពាក់អាវធំធ្វើការក្នុងអគារទំនើបតែបែរជាចង់បោកយកកិច្ចសន្យាពីពុកកូនខុសហើយហ្គេងស៊ីឯងមិនមែនកូនបង្កើតពុកទេតែឯងធ្វើឲ្យពុកដឹងថាកូនមិនមែនគ្រាន់តែបង្កើតមកទេទោះពួកឯងទាំងពីរជាកូនបង្កើតពុកមិនស្អប់ពួកឯងទេពុកគ្រាន់តែឈឺចិត្តពុកចិញ្ចឹមមកប៉ុន្មានឆ្នាំនេះចុងក្រោយពួកឯងឃើញតែលុយមិនឃើញពួកពុកឡើយពុកម៉ែកូនខុសហើយមិនទាលុយទៀតទេពុកម៉ែវីកូនជាកូនយ៉ាងម៉េចក៏បានដែរកុំបោះបង់កូនអីពុកម៉ែកូនក៏ខុសដែរលើកលែងទោសឬអត់មិនមែនគ្រាន់តែលុតជង្គង់ថ្ងៃនេះទេបើចង់កាយខ្លួនពិតមែនចាប់ផ្ដើមពីការរៀនធ្វើមនុស្សឲ្យបានល្អកូនពងអីចឹងសហការរឿងលឺរួយប្រឌិតរឿងធ្វើបាបគេឲ្យច្បាស់លាស់សិនវ៉ងជូឯងមានន័យថាម៉េចឯងចង់ក្បត់ខ្ញុំឬមិនមែនក្បត់ទេគឺដើម្បីផ្ដល់ភាពស្អាតស្អំឲ្យហ្គេងសេះឯងជាអាមនុស្សអត់បានការចង់មកផ្ទះវិញធ្វើខ្លួនឲ្យដូចមនុស្សសិនទៅវ៉ងខេរឿងឯងឡើងទូលទោះមនុស្សពេញក្រុមហ៊ុនដឹងអស់ហើយប្រធានខ្ញុំអាចពន្យល់បានពន្យល់ទេរឿងឯងសូប៉ាន់សុំឡើងតំណែងមានគេប្តឹងរាយការណ៍ហើយក្រុមអធិការកិច្ចកំពុងស៊ើបអង្កេតរៀបចំអីវ៉ាន់រួចធ្វើការលាឈប់ភ្លាមទៅឯងធ្វើស្អែកហ្នឹងរៀបចំអីវ៉ាន់ទៅណាទៅផ្ទះម៉ែខ្ញុំមិននៅទីនេះទៀតទេឬរួយនាងកុំធ្វើបែបនេះអីឥឡូវខ្ញុំពិបាកបន្តិចមែននាងចាក់ចេញមិនបានទេពិបាកឯងមិនមែនត្រឹមតែពិបាកទេឯងវាអត់បានការគ្មានការងារគ្មានប្រាក់សន្សំលើបណ្ដាញសង្គមគេជិះឯងគ្រប់គ្នាខ្ញុំនៅជាមួយឯងសង្ឃឹមស្អីការនោះផងវីដេអូគឺឯងបង្ខំខ្ញុំសោះឥឡូវឯងមកបន្ទប់ខ្ញុំវិញខ្ញុំបង្ខំឯងមកពីឯងយកលុយគ្មានសមត្ថភាពខ្លួនឯងទេចុះហាត់លេខខាលើលិខិតលេងលះទៅនាងចង់លេងលះការជាមួយឯងគឺខុសតាំងពីដើមដល់ចប់លោកស្រីលឺរួយមែនទេពួកយើងទទួលបានបណ្ដឹងរាយការណ៍
សូមសហការក្នុងការស៊ើបអង្កេតប្តឹងអីគេខ្ញុំមិនដឹងទេសូមអញ្ជើញទៅជាមួយពួកយើងមួយជើងពុកកូនមិនយកទេនេះជាលុយសម្រាប់ទុកចិញ្ចឹមជីវិតពេលចាស់របស់ពុកម៉ែលុយនេះឯងត្រូវតែយកពុកកូនពិតជាយកមិនបានទេពេលពុកប្រាប់ថាគ្មានលុយថ្លៃសាលាជាវបែវឯងមិនស្ទាក់ស្ទើរដល់ឲ្យភ្លាមថែមទាំងខិតខំដាច់យកទៅលីការ៉ុងខ្សាច់រកលុយទៀតលុយនេះបើឯងមិនយកពុកអត់អស់ចិត្តទេកេងសាយទឹកចិត្តពុកឯងយកទៅពុកលុយនេះកូនសន្សំទុកឲ្យពុកនឹងម៉ែការមើលថែពុកម៉ែពេលចាស់កូនរ៉ាប់រងទាំងអស់កូនល្អពិតជាកូនល្អមែនតាសំខើបាត់បង់ការងារហើយប្រពន្ធក៏ចាក់ចេញទៀតម្នាក់ឯងរស់នៅយ៉ាងម៉េចទៅផ្លូវគឺគេជ្រើសរើសដោយខ្លួនឯងផលវិញទៅទទួលខ្លួនឯងទោះខុសយ៉ាងណាក៏ជាសាច់បង្កើតរបស់ខ្ញុំដែរដឹងខុសគង់តែត្រឡប់មកវិញទេធ្លាប់ធ្វើការងារប្រើកម្លាំងអត់ទីនេះមិនមែនជារោងធ្វើការក្នុងម៉ាស៊ីនត្រជាក់ទេថ្ងៃមិនមែនដោយសារពីអៅសម័យមកបន្ថយពន្លឺថ្ងៃឲ្យនោះទេខ្ញុំអាចរៀនបានការងារអីក៏បានដែរលីដៃទីបនិងស៊ីម៉ង់មួយថ្ងៃ200ធ្វើមិនកាត់គុំយំឲ្យសោះបានខ្ញុំធ្វើមិនមែនជាកូនប្រុសទី2លើទូរទស្សន៍ទេអីពីមុនស្អប់ខ្ពើមពុកម៉ែថាប្រឡាក់ឥឡូវត្រូវមកលំបាកខ្លួនឯងដែរមើលអីអាប់អូនវងហ្គេងធ្វើការប្រឹងប្រែងខ្លាំងណាស់ពីមុនដើម្បីបង់ថ្លៃមើលកូនថ្ងៃផ្សារក្រុងដាច់យប់លីស៊ីម៉ង់ដៃរមូលក្រពើក៏មិនដែលរអ៊ូឈឺដែរពេលពុកម៉ែមកតាមរកលើកនោះគេមិនយកទាំងប្រាក់ឈ្នួលជិះកង់រត់បាត់មិនក៏មកការដ្ឋានសំណងក្រុមហ៊ុនព្យួរការងារហើយកន្លែងផ្សេងគេមិនទទួលដៃរលត់អស់ហើយកុំយកសុខភាពមកប្រកួតប្រជែងអីធ្វើមិនកើតក៏ដូរការងារស្រាវវិញទៅនៅបារម្ភពីខ្ញុំទៀតខ្ញុំមិនមែនបារម្ភពីអញទេគ្រាន់តែមិនចង់ឲ្យពុកម៉ែអាណិតទៀតហ្គេងស៊ីខ្ញុំសុំទោសផឹកទឹកសិនទៅពាក្យសុំទោសទុកនិយាយប្រាប់ពុកម៉ែចោះសរុប132ទុកស្គាល់ក៏បំបត្តិជាបំពង់នៅទីនេះថ្នាំត្រជាក់យកតិចជាងមុនមួយប្រអប់មកដល់ហើយមិនមិនចូលទៅអត់មុខមាត់ទៅជួបពុកមាត់រឹងម៉ែយំអស់ប៉ុន្មានដងហើយពួកគាត់នៅតែស្ម័គ្រចិត្តនិយាយពីខ្ញុំទៀតម៉ែសួររាល់ថ្ងៃថាអញបានហូបបាយនៅគេងណែណាចង់ត្រឡប់មកផ្ទះកូនគ្រាន់តែលួចដាក់ថ្នាំឲ្យចោលពុកថាការកែខ្លួនមិនមែនពឹងលើថ្នាំមួយថងទេគឺអាស្រ័យលើការកែខ្លួនទៅថ្ងៃមុខគឺខើទិញថ្នាំមួយថងចង់លុបលាងកំហុសមិនស្រួលយ៉ាងនឹងទេចុះមិនក៏ញ័រដៃកូនដួលមួយកន្លែងមិនគួរឲ្យខ្លាចទេអ្វីដែលខ្លាចគឺដួលហើយនៅតែមិនដឹងឈឺប្រាក់ 1.8 លាននេះខ្ញុំមិនអាចយកទៅប្រាប់ផ្ទះដាស់ទេលុយសម្រាប់ពុកម៉ែចាស់ចរាត្រូវតែទុករៀបចំឲ្យគ្រប់សិនពុកធ្លាប់ថាប្រគល់លុយនេះឲ្យឯងគាត់ក៏ក្តៅចិត្តឲ្យខ្ញុំគ្រប់គ្រងមិនមែនមានន័យថាឲ្យខ្ញុំចែកផ្ទះដាស់ទេខ្ញុំចង់ពិភាក្សារឿងមួយជាមួយពុកម៉ែពួកយើងបានគិតគូរហើយក្នុងចំណោម 1.8 លានយក 1.2 លានធ្វើជាប្រាក់ផ្ញើសម្រាប់ចាស់ជរានិងបំរុងព្យាបាលជំងឺគ្មាននរណាអាចប៉ះពាល់បានទេចំណែក6សែនដែលនៅសល់មិនឲ្យពួកយើងផ្ទាល់ទេប៉ុន្តែយកទៅវិនិយោគក្នុងនាមពុកម៉ែបើករោងចក្រផ្សារដែកតូចមួយបើករោងចក្រខ្ញុំធ្វើជាងផ្សារដែកច្រើនឆ្នាំមកហើយមានអតិថិជនចាស់ខ្លះដែរឥឡូវលក់ដែកបានច្រើនគួរសមរោងចក្រត្រូវកែច្នៃរបាំងរចនាសម្ព័ន្ធដែកទ្វារនិងបង្អួចខ្ញុំចង់ទទួលការងារធ្វើខ្លួនឯងឈប់ដើរស៊ីឈ្នួលឲ្យគេរាល់ថ្ងៃទៀតហើយមិនមែនចង់ធ្វើថៅកែទេគឺចង់ឲ្យគ្រួសារយើងមានផ្លូវដើរទៅថ្ងៃមុខចិញ្ចឹមពុកម៉ែឲ្យជាបែបរៀនសូត្រហើយបងប្រុសខ្ញុំក៏មានកន្លែងធ្វើការដែរនៅតែចង់នាំគាត់តាមទៀតគាត់ពិតជាខុសមែនតែពុកធ្លាប់និយាយថាទ្វារផ្ទះមិនអាចបិទជារៀងរហូតដោយសារកំហុសម្ដងនោះទេខ្ញុំជាអ្នកកាន់លុយពុកម៉ែមិនឲ្យនរណានិយាយដាំបានឡើយពួកឯងចាត់ទុកលុយជាការទទួលខុសត្រូវមិនមែនជាលៀបបំណាច់ទេលុយនេះធ្ងន់ធ្ងរណាស់ពុកយកទៅសោយសុខខ្ញុំគេងមិនលក់ទេយកទៅធ្វើការទៅខ្ញុំស្ងប់ចិត្តបើកទៅឈ្មោះរោងចក្រខ្ញុំគិតរួចហើយរោងចក្រកែច្នៃផ្សារដែកយ៉ែងហ្គេងយ៉ែងក៏ក្នុងពាក្យយ៉ែងហ្គោហ្គេងក៏ក្នុងឈ្មោះវងហ្គេងពុកគុំយំអីកូនប្រុសដើមទ្រូង5ហັດចាប់ដើមមិនមែនដោយសារទឹកភ្នែកទេគឺដោយសារការខិតខំធ្វើកន្លែងនេះរីករាយបន្តិចហើយរៀបចំរួចយើងចាប់ផ្ដើមពីទីនេះទៅមែនទេចាប់ផ្ដើមពីទីនេះហ្គេងសិខ្ញុំនៅមានឱកាសទេខ្ញុំចង់ធ្វើការឲ្យឯងប្រាក់ខែមិនខ្ពស់ទេខ្ញុំមិនយកប្រាក់ខែទេសងបំណុលមុនគេសិនមកធ្វើការនៅទីនេះទើបមានប្រាក់ខែអ្វីដែលឯងជំពាក់មិនមែនជាលុយទេគឺគុណស្រឡាញ់សងបន្តិចម្ដងទៅកុំគិតថាចូលរោងចក្រគឺបានចូលទ្វារផ្ទះឲ្យសោះខ្ញុំដឹងហើយបង្គន់ស្ទះទៅកាយឲ្យស្អាតសិនទៅឲ្យគាត់ធ្វើទៅមនុស្សត្រូវចាប់ផ្ដើមពីកន្លែងខ្វក់បំផុតទើបអាចលាងខ្លួនឯងឲ្យស្អាតបានពាក់វាទៅកុំឲ្យមុតដៃថ្ងៃស្អែកត្រូវធ្វើការទៀតអរគុណចូលនៅមាត់ទ្វារធ្វើអីខ្លាចប្រឡាក់ស្បែកជើងពុកខ្ញុំមិនមែនពុកយើងមកសុំទោសហេសុំទោសមិនបាច់កាន់កន្ត្រកកាដូទេយកស្រោមដៃរួចជញ្ជូនបំពង់ដែកនោះចូលក្នុងសិនប្រយ័ត្នបន្តិចបំពង់ដែកមិនមែនជាកន្ត្រកកម្មមុខភូមិគ្រឹះឯងទេបងធំប្អូនទី2កាលពីមុនពួកយើងពិតជាអាក្រក់មែនឥឡូវដឹងខ្លួនក៏មិនទាន់ហួសពេលដែរលោកវងចិត្តទុនហើយការងារមិនទាន់ធ្វើរួចផងទុនចិត្តស្អី
វងខែខ្ញុំមកមើលឯងមកធ្វើអីខ្ញុំដឹងកំហុសហើយលុយពីនៃលើ platform ខ្ញុំក៏បានបង់ហើយដែរខាងសឹកអង្កេតខ្ញុំបានសហការហើយនៅលើបណ្ដាញសង្គមខ្ញុំបានសុំទោសជាសាធារណៈរួចហើយម៉ែខ្ញុំសុំទោសខ្ញុំមិនគួរប្រឌិតរឿងមិនគួរធ្វើឲ្យ Cherwell ត្រូវគេជេរប្រមាថទេ Gang say Chunan សុំទោសអ្នកដែលឯងត្រូវសុំទោសបំផុតគឺ Cherwell ថ្ងៃនោះគេត្រឡប់មកផ្ទះសូម្បីតែការបូកស្ពីក៏មិនហ៊ានស្ពីផងខ្ញុំនឹងទៅសាលាសុំទោសនៅចំពោះមុខលោកគ្រូអ្នកគ្រូនិងមិត្តភក្តិធ្វើបែបហ្នឹងពួកយើងអាចចាប់ផ្ដើមសារជាថ្មីបានទេឬយ៉ាងខ្ញុំក៏មានកំហុសដែរកាលមុនមិនថាអូននិយាយអ្វីខ្ញុំតែងតែគេចមិនហ៊ានមាត់អូនអាក្រក់តែសម្ដីឯខ្ញុំអាក្រក់ដោយសារភាពស្ងប់ស្ងាត់ចុះពួកយើងកែប្រែទាំងអស់គ្នាបានទេបងអាចកែបានតែមិនមែនដើម្បីត្រឡប់មកចិត្តខ្ញុំវិញទេគឺដើម្បីខ្លួនឯងទៅថ្ងៃមុខកុំឲ្យធ្វើបាបគេទៀតឥឡូវខ្ញុំគ្មានឡានគ្មានផ្ទះគ្មានមុខមាត់អ្វីទាំងអស់ហើយក៏គ្មានសិទ្ធិនិយាយរឿងចាប់ផ្ដើមសារជាថ្មីដែរខ្ញុំត្រូវតែសុំបំណុលចិត្តដែលជំពាក់ពុកម៉ែ Gang say Chunan នឹង Cherwell ឲ្យអស់បន្តិចម្ដងសិនអញ្ចឹងបងលេងត្រូវការអូនហើយមែនទេមិនមែនខ្ញុំលេងត្រូវការអូនទេគឺខ្ញុំទើបតែយល់ច្បាស់ថាមនុស្សម្នាក់មិនអាចប្រកួតសិទ្ធិសម្ជាឲ្យអ្នកផ្សេងគ្រប់គ្រងបានឡើយរឿង Cherwell ខ្ញុំនឹងទៅសុំទោសមិនមែនធ្វើឲ្យពួកឯងមើលទេតែវាជាអ្វីដែលខ្ញុំត្រូវធ្វើកុំកត់បញ្ជីខុសណាបងប្រុសនឹកផ្ទះហើយហាលោកតាធ្វើពិធីកាត់ខ្សែបោហើយរត់យឺតប្រយ័ត្នដួលរូបថតមួយសន្លឹកនេះថតតាំងពីពួកឯងនៅក្មេងកាលនឹង Gang say ឈរនៅខាងចុងគេថ្ងៃនេះថតសារជាថ្មីមកឈរនៅកណ្ដាលវិញលើកនេះគ្មាននរណាឈរនៅក្បែរគៀនទៀតទេមើលមកកាមេរ៉ាកាលពីមុនបងប្អូនទាំង3នាក់ម្នាក់ឈរក្នុងទ្វារម្នាក់ក្រៅទ្វារម្នាក់និងម្នាក់ទៀតមិនហ៊ានចូលទ្វារថ្ងៃនេះមកឈរលើជួរតែមួយទាំងអស់គ្នាប្រកាសអាចមើលធ្លុះចិត្តមនុស្សទៅថ្ងៃមុខរោងចក្រនេះរកបានមិនមែនត្រឹមតែ1.8លានទេគឺជារឿងដែលពួកឯងទាំង3នាក់ធ្វើជាមនុស្សថ្មីនឹងធ្វើជាបងប្អូននឹងគ្នាសារជាថ្មីបង្ការរោងចក្រ30ឈុត7ថ្ងៃប្រគល់បានទេ7ថ្ងៃក៏7ថ្ងៃបងប្អូនយើងធ្វើថែមម៉ោងរឿងបញ្ជីខ្ញុំអ្នកទូទាត់រឿងសម្ភារខ្ញុំអ្នករត់ការអញ្ចឹងធ្វើទៅគ្រប់គ្នាកុំអោររវល់អីបាយត្រជាក់អស់ហើយម៉ែបន្លែឆាខ្ញុំរៀងខ្លោចបន្តិចមិនខ្លោចទេឆ្ងាញ់តើពុកថ្នាំបញ្ចុះសម្ពាធឈាមខ្ញុំដាក់នៅក្បាលក្រែពុកណាយប់ឡើងកុំភ្លេចលេបណាបាទលោកតាលោកយាយខ្ញុំសូមលើកកែវជូនពរហាពុកម៉ែខ្ញុំលើកជូនមួយកែវផឹកស្រាអីកើតស្អែកត្រូវធ្វើការទៀតផឹកស៊ុបសណ្តែកខៀវទៅ15ឆ្នាំមុនពុកបាននាំខ្ញុំពីមាត់ភូមិមកផ្ទះកាលនឹងខ្ញុំគិតថាគ្រាន់តែបានបាយហូបក្រោយមកទើបខ្ញុំដឹងថាអ្វីដែលអ្នកផ្ទះឲ្យខ្ញុំមិនមែនត្រឹមជាបាយទេគឺក៏ក្តៅដូចជាគ្រួសារតែមួយទៅថ្ងៃមុខផ្ទះមួយនេះខ្ញុំជំនះនឹងបងប្រុសនឹងជួយត្រត្រង់មិនបាច់សាកល្បងទៀតទេមើលយឺតទៅពុកម៉ែទៅថ្ងៃមុខខ្ញុំនឹងប៉ះពើបន្តិចម្ដងដែរមនុស្សយើងក្នុងមួយជីវិតនេះមិនខ្លាចដើរផ្លូវខុសទេអ្វីដែលខ្លាចគឺខុសហើយនៅតែមិនព្រមបែរក្បាលមកវិញប្រាក់1.8លាននេះខ្ញុំមិនបានទិញសតិសម្បជញ្ញៈឲ្យនរណាទេវាតែកុំឲ្យខ្ញុំមើលឃើញច្បាស់ថាអ្នកណាធ្វើខុសមុនអ្នកណាព្រមកែប្រែតាមក្រោយនិងអ្នកណាមិនដែលប្រែប្រួលតាំងពីដើមដល់ចប់ញ៉ាំបាយទៅថ្ងៃល្អកុំនិយាយពាក្យអាក្រក់អីញ៉ាំបាយទៅខ្សែស្រឡាយឈាមអាចឲ្យត្រកូលដល់មនុស្សម្នាក់បានមានតែទឹកចិត្តទេទើបអាចដល់ផ្ទះមួយដល់មនុស្សម្នាក់បាន